ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសវិញមកជួបគ្នាជាថ្មីនៅព័ត៌មានកំសាន្តមួយដែលមានចំណងជើងថាល្បីលំដាប់ពិភពលោកទៅហើយតែក៏មើលទូរស័ព្ទសមាជិក BTS ម្នាក់ៗបាច់អេក្រង់មិនងាយបដូរចាសនេះមិនមែនជាលើកទី1ឡើយដែលអ្នកគ្រប់គ្រងសង្កេតឃើញថាអេក្រង់ទូរស័ព្ទរបស់សមាជិកក្រុម BTS ភាគច្រើនគឺមានស្នាមប្រេះបែកកម្រនឹងបានស្អាតល្អដូចគេណាស់ទោះបីទូរស័ព្ទតម្លៃថ្លៃក៏ពពកប៉ុណ្ណាក៏ដោយជាពិសេសនោះគឺទូរស័ព្ទរបស់ជុងគុកសមាជិកកូនពៅប្រចាំក្រុមនេះផ្ទាល់តែម្ដងចាបើសង្កេតមើលតាមវីដេអូក្រៅឆាកដែលផលិតកម្មបានបង្ហោះបានបង្ហាញថាពួកគេនៅតែប្រើទូរស័ព្ទទាំងអេក្រង់បែកបែបនេះដដែលចាមិនព្រមទៅបដូរសោះអ្វីដែលកាន់តែហួសចិត្តបំផុតនោះគឺសំបីតែពេលដែលពួកគេទើបតែបដូរសេរីទូរស័ព្ទថ្មីទៅហើយក៏ហ្វេននៅតែប្រទះឃើញអេក្រង់ទូរស័ព្ទសមាជិកខ្លះនៅតែប្រែបែកបែបនេះដដែលចាគូបញ្ជាក់ផងដែរថាការពីពេលថ្មីថ្មីកន្លងទៅនេះហ្វេនហ្វេននៅឯប្រលានយន្តហោះថតបានវីដេអូមួយចាចំពេលដែលជុងគុកធ្វើឲ្យទូរស័ព្ទជ្រុះធ្លាក់ពីដៃទៅលើដីហើយលោកក៏បានរឹសវាឡើងមកវិញរួចធ្វើដូចធម្មតាមិនយូរប៉ុន្មានហ្វេនហ្វេនក៏សន្និដ្ឋានបានថាកំឡោះកំឡាល្បីឈ្មោះទាំងនេះប្រហែលជាធ្វើឲ្យទូរស័ព្ទធ្លាក់បែកអេក្រង់ជាញឹកញាប់ហើយទើបពេលដែលចាធ្លាក់បែកល្មមល្មមពួកគេខ្ជិលទៅបដូរអេក្រង់រងចាំទិញសេរីថ្មីតែម្ដងចាអញ្ចឹងតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា